នេះបងប្អូនអឺនៅមកលុកផ្ទះជួលនៅប្រទេសកូរ៉េហើយសម្បូរជនបរទេសគាត់រស់នៅនៅនឹងច្រើននេះសិតជនបរទេសនេះបងប្អូនអឺនេះបងប្អូនកៅរៀងតម្លៃធូរធូរថ្លៃតែស្អាតស្អាតតារបស់ទៅជួសនៅស្រុកគេថ្មីថ្មីណាមិនមិនមើលទៅចាស់ចាស់ទេនេះទៅតម្លៃវាចាំមើលតម្លៃអាវនេះ5000វ៉ុននិយាយទៅអាវ5000វ៉ុនក៏តែថោកហើយនៅនៅកូរ៉េហ្នឹងហើយខោកបយអីនេះ5000វ៉ុន5000ដល់6000វ៉ុននិយាយទៅតម្លៃប៉ុណ្ណឹងវាធូរធូរថ្លៃចឹងតែអាវវាមិនមែនរបស់ថ្មីអីទេវារបស់ទៅជួសអីចឹងតែយើងអាចពាក់បានហ្នឹងខោសសនេះស្អាតស្អាតមួយ5000វ៉ុនដែរថ្មីថ្មីជ្រើ5000វ៉ុនខាងនេះកតាបច្រើននៅកន្លែងអ្នកគិតលុយតែមើលដៃបិជើងបិជើងជុះទៅជុះធូរធូរថ្លៃឯងយើងពាក់យឹតពាក់ធ្វើការអីចឹងវារៀងថ្មីថ្មីហ្មងដែរអញ្ចឹងហើយយើងពាក់ធ្វើការធ្វើអីយើងទៅបានកៅនៅក្រៅកៅកីឡានេះថ្មីថ្មីទិញយើងទុកពាក់គេងយកអីបានថ្មីថ្មីជ្រើហើយហ្នឹងថោកថោកមួយប៉ុន្មាន3000យើងពាក់គេងយកអីបាននេះអាវឡើងថ្មីអានេះក៏ថោកដែរមួយ3000វ៉ុនតពីដើមផ្សារហើយឥឡូវចូលញ៉ាំហូបកូរ៉េអឺហេញ៉ាំពុកមានគឹមឈីមានអីក្រៅអញ្ចឹងមកញ៉ាំពីអ្នកចាយធ្វើការមួយដំពុះក្តៅក្តៅហុយហុយនេះបងប្អូនមកពីផ្សារវិញហើយនៅម្ដុំផ្ទះដែលយើងនៅផ្ទះសួលហ្នឹងផ្លូវហ្នឹងមនុស្សច្រើនណាស់ ហើយផ្ទះដែលយើងនៅ នៅដើរឡើងពេញផ្លូវសិតនិយាយទៅវាច្រើនជនជាតិនៅនៅម្លងហ្នឹងជនជាតិជនជាតិច្រើនណាស់មើលបែរបែរទៅក្រោយវិញណាទៅក្រោយនោះសុទ្ធមនុស្សច្រើនណាស់ដូចនៅផ្សារស៊ីណេផ្សារកៅអៅចឹងនៅហ្នឹងមានអាស៊ានម៉ាតអីគ្រប់ប្រទេសដែរអញ្ចឹងម៉ាតខ្មែរម៉ាតកូរ៉េម៉ាតថៃវៀតណាមរុស្ស៊ីអីនិយាយទៅសម្បូរម៉ាតច្រើន។